ហើយមុននឹងឈានចូលដល់ព័ត៌មានលម្អិតយើងខ្ញុំសូមការអនុញ្ញាតជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លិតសិនចាសសូមអរគុណដល់ទឹកដោះគោប៉ាក់ឆុងទឹកដោះគោប៉ាក់ឆុងជាទឹកដោះគោស្រស់នាំចូលពីប្រទេសថៃគឺមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំបានគ្រប់វ័យបង្កើនការចងចាំធ្វើឲ្យឆ្អឹងក៏ដូចជាការលូតកម្ពស់បានល្អមួយទៀតគឺទប់ស្កាត់រាល់ជំងឺផ្សេងៗកុំឲ្យមកបៀតបៀនផងដែរអរគុណជាបន្តដល់នំពងទាម៉ាក់ហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នានិងអ្វីដែលកាន់តែពិសេសនោះនំពងទាម៉ាក់ហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត